រីករាយថ្ងៃបុណ្យនៃក្តីស្រឡាញ់អូនស្រឡាញ់ចា៎ថ្ងៃនេះគឺថ្ងៃពិសេសថ្ងៃមកទៅបើស្អាតមែនតើគេជាមួយហើយម៉េចកំប្រែតែចង់ខ្ញុំមិនចង់ខ្ញុំស្រឡាញ់គាត់ហើយមួយទៀតគាត់ថែមសន្យាមកខ្ញុំទៀតថាគាត់ទទួលខុសត្រូវសន្យាចេះតែជឿកើតដែរមិនសន្យាមែនណាធ្វើតាមបងហៅទៅសាលាឃុំសង្កាត់ក្បែរតែហ៊ានណាឲ្យផ្តិតមេដៃហើយហៅម៉ែអើគេមកធ្វើសាក់សិយល្អដែរអាចុះខ្ញុំប្រាប់ថាតា 100% ហីមិនតែខ្លាចអីគ្រាន់ធ្វើសាក់សិយប៉ុណ្្នឹងទៅជឿដែរពាក្យនិយាយតែពីរនាក់ជំនាញផ្ទះហ្នឹងទៅជួយស្អីបានបើថាមានចៅសង្កាត់ដឹងលឺអីទៅមិនថាទេសន្យាតែពីរនាក់ផងជឿគេដែរមកចូលហ្នឹងតាមបងមិនចង់អូនទៅធ្វើលិខិតធានានៅសាលាសង្កាត់ហើយហៅប៉ាម៉ាក់មកឲ្យមកធ្វើសាក់សិនផងអរ៉ៃបងបងរវល់តិចណារវល់តិចថាមែនមែនឃើញអត់រីករាយទិវានៃសេចក្តីស្រឡាញ់ក៏ប៉ុន្តែសូមកុំយកថ្ងៃនេះបំផ្លាញអនាគតមនុស្សស្រីដែលអ្នកស្រឡាញ់អីយើងជាយុវវ័យត្រូវតែស្រឡាញ់គ្នាដែលមានការទទួលខុសត្រូវនិងភាពឆ្លាតវៃ